Remix by Mr. Snake PSN Team នេះប្រសិនបើយើងត្រឡប់ទៅកាន់ថ្នាក់ទី9ហើយត្រឡប់ទៅមើលនៅក្នុងតារាងខូវិញនៅក្នុងប្រអប់ទី6នោះយើងនឹងឃើញនៅសារធាតុមួយដែលមានឈ្មោះថាកាបូនសាឡាប្រហែលជាមិនបាននិយាយអំពីវាច្រើនដូចបងប្អូនមើលវីដេអូឬប្លុករបស់អ្នកលេងឡាននោះទេកាបូនហ្វៃប័រអញ្ចឹងថ្ងៃនេះយើងនឹងមកសិក្សាអំពីសារធាតុកាបូនជាមួយអេដមីនលឹបទាំងអស់គ្នាបាននៅក្នុងសិភៅពុំតាមអ្វីដែលខ្ញុំចាំបាននោះគឺពាក្យកាបូនគឺជាសារធាតុមួយដែលបានកើតឡើងនៅពេលដែលប្រតិកម្មចំហេះបានបញ្ចប់ក៏ប៉ុន្តែជាក់ស្ដែងកាបូនគឺជាសារធាតុដែលមានច្រើនជាងគេលំដាប់ទី4នៅក្នុងធម្មជាតិយើងនេះចាប់តាំងពីសាំងបណ្ដូលខ្មៅដៃត្បូងពេជ្រសូម្បីតែមនុស្សយើងក៏ផ្សំមកពីសារធាតុកាបូនចំនួន 19% ផងដែរកាបូនគឺត្រូវបានប្រើប្រាស់ជាលើកដំបូងនៅក្នុងឆ្នាំ1879សម្រាប់ជាសរសៃពន្លឺអគ្គិសនីរបស់លោក Thomas Edison ដែលជារបបកំហើញមួយដ៏មានសារៈប្រយោជន៍បំផុតសម្រាប់មនុស្សបើមិនជឿយើងអាចសាកស្រមៃដល់ពេលទៅបង្គន់ហើយដាច់ភ្លើងបានបន្ទាប់មកកាបូន Fiber គឺត្រូវបានប្រើប្រាស់យ៉ាងទូលំទូលាយក្នុងវិស័យអវកាសវិស័យយានយន្តក៏ដូចជា Luxury Lifestyle របស់មនុស្សនាសតវត្សទី21នេះកាបូន Fiber គឺត្រូវបានប្រើប្រាស់លើរថយន្តជាលើកដំបូងនៅលើ Formula 1 McLaren Model MP4/1ដែលកាលនោះវាមានប្រើប្រាស់តែនៅលើយានអវកាសនិងយន្តហោះតែប៉ុណ្ណោះតែបច្ចុប្បន្ននេះយើងឃើញកាបូន Fiber នៅគ្រប់យានយន្តតែម្ដងមិនថា Hypercar Supercar MotoGP Superbike និងសូម្បីតែកង់ប្រណាំងហើយថ្មីៗនេះមនុស្សបានព្យាយាមប្រើប្រាស់កាបូនច្រើនមែនទែនសូម្បីតែ Piston ក៏ចង់ផលិតពីកាបូនផងដែរដែលកាលពីមុនយើងឃើញវាប្រើប្រាស់សម្រាប់តែប្រព័ន្ធ Air តែប៉ុណ្ណោះហើយ The Lake Cambodia ក៏បានបង្កើតនៅ Air Intake Carbon Fiber សម្រាប់ Upgrade នៅលើ Vespa ផងដែរព្រោះថាខ្ញុំស្អប់ Vespa យើងធ្លាប់ឃើញការ Review ពីមុនមកហើយដែលនិយាយអំពីភាពរឹងនិងទម្ងន់ស្រាលរបស់ Carbon ហើយនេះគឺជាគម្រប Air Carbon របស់ Formula 1 Koenigsegg Bugatti Pagani និង Ninja A2R តើ Carbon Fiber មានលក្ខណៈពិសេសអ្វីខ្លះទើបបានជាវិស័យយានយន្តត្រូវការវាដល់ម្លឹងហើយមូលហេតុអ្វីខ្លះដែលធ្វើឲ្យ The Lake Cambodia ផលិត Air Carbon Fiber សម្រាប់ Vespaមិនក៏យើងមិនផលិតជាអ្វីផ្សេងទៅសម្រាប់ខ្ញុំគឺបានប្រើប្រាស់នៅ Vespa រយៈពេល2ឆ្នាំហើយវាទំនើបមានប្រាំង ABS សម្បូរគ្រឿងលេងជិះទៅក៏សមរម្យអាចជំនួស Mercedes Benz បានម្ដងម្កាលដែរនៅពេលដែលឡើងទៅលេង Flat Tyron ក៏ប៉ុន្តែអ្វីដែលខ្ញុំមិនចូលចិត្តនោះគឺចំណុចល្អដែលធ្វើឲ្យមិនល្អរបស់វា Vespa គឺជា Iconic របស់អ៊ីតាលីដែលបច្ចុប្បន្នវាជា Scooter ដ៏ប្រណិតមួយជាងគេនៅក្នុងទីផ្សារជាក់ស្ដែងតួម៉ូតូទាំងមូលគឺត្រូវបានផលិតពីលោហៈតែម្ដងព្រោះថាជ័រវាហាក់ដូចជាថោកពេកសម្រាប់កូនទាដែលមានតម្លៃលើស $4,000មួយនេះដោយសារតែតួរបស់វាគឺជាលោហៈអញ្ចឹងហើយធ្វើឲ្យទម្ងន់ម៉ូតូរាងធ្ងន់បន្តិចគួបផ្សំមកជាមួយនឹងបូមខាងមុខដែលមិនមែនជាប្រភេទបូមផ្លោះតែធ្វើឲ្យលំនឹងនៅពេលបត់រាងកាច់បន្តិចហ្វ្រាំងក៏មានអារម្មណ៍ថាខ្សោយបន្តិចបូមក៏រលាក់និងដេប៉ារាងមិនសូវស្មូតសោះកន្ត្រាក់កន្ត្រាក់ដែលធ្វើឲ្យខ្ញុំមានអារម្មណ៍ថាស្អប់វាដែលយើងត្រូវការការអាប់ក្រេតក៏ប៉ុន្តែថ្ងៃនេះយើងនិយាយអំពីការអាប់ក្រេតម៉ាស៊ីនមុនគេ ECU វាមានតម្លៃថ្លៃចានឃ្លីក៏ថ្លៃឡើងពីស្តង់កាន់តែថ្លៃនិងមិនសូវ reliable អញ្ចឹងតើអ្វីដែលធ្វើឲ្យម៉ាស៊ីនរបស់យើងខ្លាំងបានតែមិនត្រូវការចំណាយច្រើននោះយើងធ្លាប់បានលើកពីមុនមកហើយនៅទ្រឹស្ដី Donut Media គឺសាំងច្រើនជាងមុនខ្យល់ច្រើនជាងមុនគឺអាចបង្កើតកម្លាំងច្រើនជាងមុនហើយ
តែដើម្បីកែសាំងបានមានតែ Do ECU និង Bit Again ថ្លៃហើយមិន Reliable អញ្ចឹងមានតែខ្យល់តែម៉ូតូរបស់យើងមិនអាចដាក់ Super Charge ឬ Turbo Charge បាននោះទេអញ្ចឹងមានតែលេង Air អញ្ចឹងផ្លូវដែលយើងអាចទៅបាននោះគឺមានតែមួយគត់គឺ Air Intake ដោយសារតែមូលហេតុនេះហើយទើបបានជាខ្ញុំយកនៅ Principle របស់ម៉ាស៊ីនប្រណាំងមកប្រើប្រាស់សម្រាប់ផលិតនៅ Core Air Carbon ឲ្យម៉ាស៊ីនមួយនេះព្រោះថាវាងាយស្រួលមិនពិបាកក្នុងការដំឡើងនិងមិនសូវចំណាយច្រើនដូចជាយើងដូរគ្រឿងម៉ាស៊ីននោះទេហេតុអ្វីបានយើងផលិត Core Air 2 Carbon នៅពេលដែលយើង Design Core Air Intake មួយនេះយើងមាននៅរូបធាតុ3ថ្នាក់ដែលអាចជ្រើសរើសយកមកផលិតបានគឺពពុះលោហៈដែលមានដូចជា Aluminium Titanium និងដែកទី2គឺជ័រមាន 3D Print Silicone និងទី3គឺCarbon Fiber ដែកងាយស្រួលជាងគេក្នុងការទិញក៏ដូចជាផលិតក៏ប៉ុន្តែវាហាក់ដូចជាពិបាកបន្តិចសម្រាប់ការ design នៅរូបរាង Air របស់យើងដោយសារតែវាគឺត្រូវបាន design ឡើងដោយប្រើប្រាស់នៅ Bernoulli Principle ដោយមុខកាត់របស់ Air Intake ផ្នែកខាងក្រៅវាធំហើយរួមតូចនៅផ្នែកខាងចូលក្នុងម៉ាស៊ីនអញ្ចឹងតាមច្បាប់ Bernoulli នៅពេលដែលខ្យល់ចូលបំពង់ផ្នែកខាងធំវាមាននៅសម្ពាធខ្ពស់តែល្បឿនយឺតក៏ប៉ុន្តែនៅពេលដែលវាចូលរួមតូចសម្ពាធរបស់វានឹងថយចុះតែល្បឿនរបស់វានឹងកើនឡើងវិញម្ដងប្រៀបដូចជាទយោទឹកដែលយើងច្របាច់មាត់វាឲ្យតូចអញ្ចឹងនៅពេលដែលយើងច្របាច់មាត់ទយោឲ្យតូចល្បឿនរបស់ទឹកវានឹងលឿនជាងពេលដែលទយោមានមាត់ធំជាមួយនឹងការ design នេះវាប្រៀបដូចជាយើងបង្កើតនៅខ្យល់ព្យុះឲ្យគួចយកនៅលបាយខ្យល់សាំងទៅក្នុងម៉ាស៊ីនរបស់ Vespa យើងអញ្ចឹងជួយឲ្យលបាយខ្យល់សាំងសពនិងអាចឲ្យខ្យល់ចូលម៉ាស៊ីនបានច្រើនជាងមុន More Power Baby ដែលវាមិនស្រួលប៉ុន្មាននោះទេប្រសិនបើយើងផលិតនៅ Air ដែលមានរាងបែបនេះពីលោហៈព្រោះវាត្រូវការបន្សាច្រើនដែលធ្វើឲ្យលំហូរខ្យល់មិនសូវស្មូតល្អលើកលែងតែយើងផលិតតាមការចាក់ពុម្ព casting ដែលវាធ្ងន់និងមិនសូវស្អាតណាមួយទៀតការយកលោហៈមកប្រើប្រាស់ជា air intake ក៏មិនសូវជាល្អប៉ុន្មានដែរដោយសារតែវាងាយចម្លងកម្ដៅពីម៉ាស៊ីនចូលដល់ខ្យល់ក្នុងម៉ាស៊ីនធ្វើឲ្យអុកស៊ីសែនរាវចំហេះមិនសូវល្អអញ្ចឹងបានជាម៉ាស៊ីនធូនរបស់ប្រាប៊ើគឺប្រើប្រាស់នៅបន្ទះ heat seal បន្ថែមទៀតដើម្បីពៀសនៅបំពង់ air intake របស់ម៉ាស៊ីន Mercedes នៅលើប្រាប៊ើ700របស់ខ្លួនដើម្បីការពារពីបញ្ហានេះជម្រើសទី2នោះគឺជក់ 3D print 3D print គឺត្រូវបានប្រើប្រាស់ច្រើនមែនទែននៅលើរថយន្តយើងបច្ចុប្បន្ននេះ Koenigsegg Bugatti Porsche គឺសុទ្ធតែប្រើប្រាស់នៅ 3D print ទាំងអស់សូម្បីតែ prototype របស់យើងក៏ជា 3D print ដែរក៏ប៉ុន្តែក៏ជក់វាមិនសូវជាមាំប៉ុន្មាននោះទេសម្រាប់ការប្រើប្រាស់អាចងាយខូចដោយសារតែម៉ាស៊ីនមាននៅរំញ័រនិងកម្ដៅសម្រាប់ស៊ីលីកូនវាល្អក៏ប៉ុន្តែទាមទារនៅបរិមាណច្រើនបន្តិចសម្រាប់ការផលិតក៏ប៉ុន្តែវាទន់និងអាចប្រែប្រួលរូបរាងនៅពេលដែលមានបន្ទុកអញ្ចឹងហើយបានជាយើងជ្រើសរើសយកនៅ Carbon Fiber សម្រាប់ប្រើប្រាស់នៅកន្លែងនេះដូច F1 និង Hypercar ដែរយើងប្រហែលជាធ្លាប់ឮហើយនៅពេលដែល rapper ច្រៀងថា II នៅពេលដែលអួតពីគ្រឿងពេជ្រចុះដឹងអត់ថាម៉េចបានពេជ្រត្រូវបានគេហៅថាតកអញ្ចឹងមកពីវាភ្លឺថ្លាមែនអត់មិនមែនទេប្រសិនបើបងប្អូនគិតអញ្ចឹងគឺវាខុសហើយមូលហេតុដែលពេជ្រត្រូវបានគេហៅថា Ice ដែលមានន័យថាតកនោះគឺវាធន់នឹងការចម្លងកម្ដៅដែលទោះបីជាយើងដុតឬក៏រោលវាក៏ដោយក៏វាមិនងាយក្ដៅយូរដែរអញ្ចឹងហើយបានជាពេលដែលយើងប៉ះពេជ្រទៅវាមានអារម្មណ៍ថាត្រជាក់ព្រោះវាមិនបៀបនិងចម្លងកម្ដៅពីខ្លួនយើងឡើយដោយសារតែមូលហេតុនេះហើយទើបបានជា Carbon Fiber ដែលជាសារធាតុផ្សំរបស់ពេជ្រត្រូវបានជ្រើសរើសយកមកប្រើប្រាស់ជាប្រព័ន្ធខ្យល់របស់ម៉ាស៊ីនប្រណាំងព្រោះថាវាមានសមត្ថភាពទប់នឹងកម្ដៅមិនចម្លងកម្ដៅនិងស្អាតមិនចាញ់ពេជ្រប៉ុន្មានដែរហើយបើមិនជឿនាឡិការីឆាតមីលនាពេលបច្ចុប្បន្ននេះគឺផលិតពី Carbon Fiber ស្ទើរទាំងស្រុងតែម្ដងហេតុអ្វីបានជាម៉ាស៊ីនមិនត្រូវការកម្ដៅព្រោះថាកម្ដៅ
ៅគឺជាសត្រូវរបស់ម៉ាស៊ីននៅពេលដែលខ្យល់ក្តៅចូលម៉ាស៊ីនវាមិនធ្វើឲ្យម៉ាស៊ីនអាចផលិតកម្លាំងបានច្រើននោះទេដោយសារតែម៉ូលេគុលអុកស៊ីហ្សែនមានតិចដោយសារតែមូលហេតុនេះហើយទើបបានជាយើងឃើញនៅ carbon air intake នៅក្នុងវិស័យយានយន្តប្រណាំងនិងម៉ូតូ high performance ព្រោះថាវាធន់នឹងការពារកម្ដៅបានល្អហើយសូម្បីតែស៊ីម៉ាំងក៏មានផលិតអំពី carbon fiber ផងដែរត្បិតតែយើងយក carbon fiber ធ្វើជា main ingredient សម្រាប់ផលិតជាអាំងមួយនេះមែនក៏ប៉ុន្តែសារធាតុផ្សេងៗនៅខាងលើក៏មាននៅគុណប្រយោជន៍របស់វារៀងៗខ្លួនផងដែរដូចជាកូលាយេគឺយើងផលិតអំពីដែក stainless steel ដែលវារឹងមាំធន់នឹងសារធាតុគីមីមិនច្រេះស៊ីលីកូនគឺធន់នឹងកម្ដៅស្រូបយករំញ័រដែលជួយការពារមិនឲ្យ carbon fiber ឆាប់ប្រេះបែកប្រើប្រាស់បានយូរគ្រប់គ្រឿងបង្គុំដែលយើងយកមកផលិតគឺសុទ្ធតែមានគុណភាពខ្ពស់ទាំងអស់ទាំងកូលាយេទាំងទំនាប់ស៊ីលីកូនដែលបាន CNC តួកបោនដែលផលិតជារូបរាងតាមវិធី pre-break lamination ជាទូទៅវិធីសាស្ត្រសម្រាប់ផលិតរូបរាងឲ្យកបោនមានច្រើនណាស់ដូចជា wet layup ដែលយើងហៅថាយកទៅ cover កបោនដែលគេប្រើប្រាស់នៅកបោនពីលើផ្ទៃវត្ថុដែលយើងចង់បានតែវារាងធ្ងន់បន្តិចនិងផ្ទៃរបស់វាមិនសូវរលោងស្អាតនោះទេPre-break lamination គឺជាវិធីសាស្ត្រមួយដែលថ្លៃជាងគេក្នុងការផលិតនៅកាបូនដែលវិធីសាស្ត្រនេះគេប្រើប្រាស់សម្រាប់ផលិតជាគ្រឿងបង្គុំស្ទើរតែគ្រប់ប្រភេទតែម្ដងនៅក្នុង motor sport សាក់ស៊ី Formula 1 Hypercar សូម្បីតែសម្បក Pagani Mansory Bugatti ក៏ត្រូវបានផលិតតាមវិធីសាស្ត្រនេះដែរដែលវិធីសាស្ត្រនេះគឺតម្រូវឲ្យយើងយកបន្ទះកាបូនទៅតម្រៀបតាមពុម្ពហើយយកទៅដុតនៅក្នុងឡ autoclave ដែលធ្វើឲ្យវាមិនលំអៀងនិងមានផ្ទៃរលោងស្អាតក៏កាបូនរបស់យើងអញ្ចឹងសរុបមកវិញជាមួយនឹងការសិក្សាសម្រាប់ develop រូបរាងដែលជំនួយទៅដល់កម្លាំងម៉ាស៊ីនជួយឲ្យការសន្ទុះមិនបាត់បង់កម្លាំងនៅពេលម៉ាស៊ីនក្តៅបែបនេះក៏ដូចជារូបធាតុដើមដែលប្រើប្រាស់សុទ្ធតែមានគុណភាពការផលិតក៏តាមស្តង់ដារត្រឹមត្រូវបងប្អូនប្រហែលជាគិតថាកអែកាបូនវេស្ប៉ារបស់យើងមានតម្លៃ200ទៅ300ដុល្លារហើយតែមិនអញ្ចឹងទេតម្លៃរបស់វាត្រឹមតែ65ដុល្លារតែប៉ុណ្ណោះហ្វ្រីដំឡើងនិងដឹកជញ្ជូនទូទាំងប្រទេសកម្ពុជាដែលបងប្អូនអាចកម្មង់បានតាមរយៈ The Lake Cambodia Store និង website របស់យើងហើយយើងក៏មាន giveaway ផងដែរសម្រាប់ផុសដែលមានការ share ច្រើនជាងគេសូមអរគុណសូមជម្រាបលាជួបគ្នានៅឱកាសក្រោយ